ភាគតិចអញ្ចឹងណាអញ្ចឹងទៅអខ្ញុំក៏ចង់ធ្វើអញ្ចឹងដែរជួនពោអាចាញ់កញ្ញាឡើយ Hello អូនហួងអូថ្ងៃនេះសិកឈុតច្រើនមែនតើញីយើងណាមិនទៅបបយក្នុងឡាយអីអសបួរមកខ្ញុំបន្តិចអញ្ចឹងណាទៅរបស់ខ្ញុំឯងតាយើងចូលហ្គេមអ្នកនរគ្នាណាចូលហ្គេមតែម្ដងទៅ Live then make them pay យើងអត់ចង់ឲ្យគេបោកអូនឯងត្រូវបោកគេមុនអូនសម្លាញ់ពីទៅមនុស្សស្រីកុំឲ្យគេបោកអូនយើងត្រូវបោកគេមុនទៅទៀតតែដឹងត្រូវអីឯងចិត្តត្រូវឯងអីកាញ់មែនងអេអឺអីកាញ់មែនអូខេអ៊ុយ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 កែឡាំងឈាមញ៉ាំគ្នា Change not for me.អូតែអូណាខ្ញុំភ័យមែនតើមិញណាអារម្មណ៍ពិតមិនមែនបន្លំទេចេះមកអូនសម្លាញ់អេនជេឡាចេះមកអូនណាខ្ញុំភ័យអត់មិញភ័យជំនួសខ្ញុំអត់ To live I'll have to killអីមិនឲ្យងាប់ឯណាគ្នាអត់ដល់ឈប់មើលហើយមានណាអឺ Just stay ជិះ add friend មួយ